ថាម៉េចមកវិញហ្នឹងមែនហើយគឺពិតជាមកមែនមកជាមួយការថែមថែមថែមទិញកុំព្យូទ័រពីក្រុមហ៊ុនយើងខ្ញុំថ្ងៃនេះនឹងទទួលបានកាដូបន្ថែមជាច្រើនមកភ្លាមភ្លាមប្រញាប់ឡើងកុំឲ្យឱកាសល្អនេះត្រឡងហួសឲ្យសោះ